ក្រមមេឃពណ៌ខៀវយើងជាទូកលេលៀងធ្លាំងដើមឆ្នាំរុក្ខជាតិខៀវខ្ចីព្រះសូរិយាថ្លាត្រចាបាទសូមជម្រាបសួរលោកពូនអាមីងលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់អ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អានបាទនៅពេលនេះខ្ញុំបាទសេងតារាដែលជាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធតន្ត្រីករជើងចាស់និងតារាភាពយន្តផលិតករភាពយន្តបាទវិលមកជួបបងប្អូនលោកពូនអាមីងសារជាថ្មីទៀតហើយក្នុងឱកាសនេះផងដែរខ្ញុំជឿជាក់ថាលោកអ្នកស្ដាប់លោកពូនអាមីងទាំងអស់ពិសេសអ្នកដែលចូលចិត្តទស្សនាខ្សែភាពយន្តកាលពីទសវត្សរ៍ទី60និងទី70ប្រកាសជារីករាយរំភើបជាក់ជាមិនខានដោយសារក្នុងឱកាសនេះខ្ញុំបាទសូមលើកយកនៅប្រវត្តិតារាភាពយន្តដ៏ល្បីៗពីររូបមកបង្ហាញជូននោះគឺលោកជាយុទ្ធថនហើយនឹងតារាភាពយន្តផ្នែកកាចឆ្នះហើយនឹងដើរតួផាត់ក្បត់ដ៏ស័ក្តិសមហើយល្បីឈ្មោះមួយរូបទៀតគឺអ្នកស្រីភួងផលីបាទប្រកាសជាលោកអ្នកធ្លាប់ឮឈ្មោះតារាភាពយន្តទាំងពីរនេះគឺទាំងលោកជាយុទ្ធថនហើយនឹងអ្នកស្រីភួងផលីហើយដំបូងនេះគឺខ្ញុំសូមលើកពីអ្នកស្រីភួងផលីមកបង្ហាញជូនជាមុនដោយសារលោកជាយុទ្ធថនគឺខ្ញុំធ្លាប់បាននិយាយហោហាយកន្លងមកហើយប៉ុន្តែអ្នកស្រីភួងផលីគឺខ្ញុំមិនដែលបានលើកមកបង្ហាញជូនទីអញ្ចឹងបានជាឱកាសនេះខ្ញុំបង្ហាញពីអ្នកស្រីភួងផលីឲ្យលោកអ្នកបានស្ដាប់និងទស្សនាជាមុនហើយបន្ទាប់មកគឺនឹងបង្ហាញជូននៅប្រវត្តិខ្សែជីវិតព្រមទាំងស្នាដៃរបស់លោកជាយុទ្ធថននិយាយពីអ្នកស្រីភួងផលីលោកអ្នកស្ដាប់ទាំងអស់ប្រហែលជាបានចងចាំហើយនឹងបាននឹកឃើញដល់ទីកសលនៃការសម្ដែងរបស់អ្នកស្រីយ៉ាងច្រើនគ្រប់គ្នាអ្នកស្រីភួងផលីដោយពិតនោះគឺជាតារាសម្ដែងដែលមានឈ្មោះបោះសម្លេងតាំងពីសម័យសង្គមរាស្ត្រនិយមម្លេះគឺចុងនៃសម័យសង្គមរាស្ត្រនិយមអ្នកស្រីធ្លាប់បានសម្ដែងជាមួយលោកគង់សំអឿនលោកជាយុទ្ធថនលោកណប់ណែមហើយនិងតារាភាពយន្តផ្សេងទៀតតែអ្នកស្រីភាគច្រើនគឺសម្ដែងជាតួរងនិងតួកាចឆ្នះដូចអ្នកស្រីសាក់ស៊ីស្បោងផងដែរនិយាយពីរឿងកាចឆ្នះគឺចំនួនហ្នឹងខ្លាំងជាងគេអ្នកស្រីសាក់ស៊ីស្បោងតួកាចឆ្នះតួនារីសេកស៊ីហើយម្នាក់ទៀតគឺអ្នកស្រីសេងបទុមបាទសេងបទុមក៏ភាគច្រើនសម្ដែងជាតួរងជាតួកាចឆ្នះជាតួសេកស៊ីហើយអ្នកស្រីភួងផលីក៏ជាតួរងភាគច្រើនសម្ដែងជាតួសេកស៊ីហើយជាតួប្រច័នតួកាចឆ្នះគឺ3នាក់ហ្នឹងនៅក្នុងវិស័យភាពយន្តខ្មែរលេចធ្លោជាងគេខាងសម្ដែងតួរងតួកាចឆ្នះនិងតួសេកស៊ីគឺអ្នកស្រីសាក់ស៊ីស្បោងអ្នកស្រីសេងបទុមហើយនិងអ្នកស្រីភួងផលីហើយអ្វីដែលយើងកត់សម្គាល់ឃើញគឺតារាខាងកាចឆ្នះសេកស៊ីទាំង3រូបមិនបានស្លាប់ក្នុងរបបខ្មែរក្រហមឬក៏របបប៉ុលពតទេគឺពួកគាត់ទាំង3បានរស់ឆ្លងកាត់រួចផុតពីរបបខ្មែរក្រហមដូចគ្នាទាំងអ្នកស្រីសាក់ស៊ីស្បោងបច្ចុប្បន្ននៅមានជីវិតអ្នកស្រីសេងបទុមក៏បច្ចុប្បន្ននៅមានជីវិតហើយនឹងអ្នកស្រីភួងផលីដែលទើបតែចែកឋានកាលពីឆ្នាំ2016កន្លងទៅបាទហើយចំពោះអ្នកស្រីភួងផលីបងប្អូនប្រកាសជាស្គាល់កាន់តែច្រើនទៅទៀតនៅទសវត្សរ៍ទី80និងទី90ដោយសារអ្នកស្រីបានចូលរួមសម្ដែងក្នុងវីដេអូខ្មែរនេះអំឡុងទសវត្សរ៍ទី80និងទី90នឹងច្រើនមែនទែនហើយសម្ដែងជាតួម្ដាយកាចឆ្នះជាតួម្ដាយចិត្តរិស្យាណាយើងធ្លាប់ឃើញហើយអ្នកស្រីភួងផលីសម្ដែងក្នុងរឿងណាក៏មិនដែលស្លូតនឹងគេដែរគឺភាគច្រើនអ្នកដឹកនាំរឿងឲ្យគាត់សម្ដែងជាតួកាចឆ្នះជាម្ដាយចិត្តរិស្យាព្រៃផ្សៃហើយកាចមែនទែនយល់មើលមុខគាត់អ្នកស្រីភួងផលីគឺមុខគាត់កាចហ្មងបើពាក់រួមភ្នែកហើយនឹងធ្វើសក់ធ្វើអីបែបកាចឆ្នះគឺសមមែនទែនតែម្ដងហើយបើសម្ដែងក្នុងចម្រៀងការ៉ាអូខេដូចជាក្នុងបទលោកពូបាក់ខែងជាដើមគឺត្រូវមែនទែនពិសេសត្រង់ឃ្លីឬហ្វ្រាំងណាដឹងហើយឮហើយមិនដេចឡើយបំបែកចិត្តខ្មៅដូចក្អែកមេបារិស្យាគឺអ្នកស្រីភួងផលីសម្ដែងតួកាចឆ្នះជាម្ដាយកាចឆ្នះគឺសមមែនទែន
ហើយយើងមើលរឿងខ្មែរកាលពីទសវត្សរ៍ទី80និងទី90ឲ្យតែរឿងណាមានម្ដាយកាយឆ្នះអ្នកដឹកនាំរឿងគ្រប់ផលិតកម្មតែងតែហៅអ្នកស្រីភួងផាលីមកសម្ដែងស្ទើរតែគ្រប់រឿងហើយមកគាត់កាចមែនទែនហើយខ្ញុំចេះតែសម័យកាលខ្ញុំនៅក្មេងៗខ្ញុំគិតថាអូបឋមឡើងខ្ញុំមានប្រពន្ធមានអីប៉ះម្ដាយក្មេកកាចដោយអ្នកស្រីភួងផាលីមិនដឹងជាខ្ញុំនៅចុះមិនចុះឬក៏បើសិនជាយើងស្រឡាញ់កូនរបស់គាត់ទេណាបើសិនជាថ្ងៃណាមួយស្រឡាញ់កូនកំមុំហើយមានម្ដាយកាចដោយអ្នកស្រីភួងផាលីមិនដឹងថាយើងអាចតស៊ូបានដែរឬអត់ទេគឺមាត់មុខចិញ្ចើមភ្នែកគាត់គឺកាចសមតែម្ដងអញ្ចឹងបានជាតាំងពីទសវត្សរ៍ទី60និងទី70គឺគ្រប់រឿងផលិតករឬក៏អ្នកដឹកនាំរឿងឲ្យគាត់សម្ដែងតែជាតួកាចតួសិស៊ីកាលទសវត្សរ៍ទី60និងទី70គាត់នៅក្មេងអញ្ចឹងគេឲ្យសម្ដែងជាតួប្រពន្ធចុងជាតួនារីដែលរំខានស្នេហាគីជាភាគីទី3ជាជនដែលមកជ្រៀតជ្រែកស្នេហាគីបាទហើយនឹងសម្ដែងជាតួសេកស៊ីយាយីដូចអ្នកស្រីសាក់ស៊ីស្បោងនិងអ្នកស្រីសេងបទុមជាដើមឡាក់ហើយបងប្អូនដូចខ្ញុំបានជម្រាបអញ្ចឹងអ្នកធ្លាប់ទស្សនាវីដេអូខ្មែរទសវត្សរ៍ទី80និងទី90គឺស្គាល់មុខអ្នកស្រីភួងផាលីនឹងច្បាស់មែនទែនហើយខ្ញុំសោកស្ដាយណាស់ដែលខ្ញុំអាចបានសម្ភាសគាត់គឺគាត់បានចែកឋាននៅឆ្នាំ2016ហើយដោយសារកាលហ្នឹងមិនទាន់មានទំនាក់ទំនងអីទលំទលាយដោយបច្ចុប្បន្នមាន Facebook មានអីដែលយើងអាចតាក់ទងទៅគាត់បានលឿនណាហើយគាត់ក៏បានចែកឋានទៅដូចជាក្នុងវ័យ66ឆ្នាំនៅភ្នំពេញអញ្ចឹងតោះឥឡូវយើងស្ដាប់ទាំងអស់គ្នាតើអ្នកស្រីភួងផាលីមានស្រុកកំណើតនៅឯណាហើយបានចូលសម្ដែងក្នុងភាពយន្តតាំងពីទសវត្សរ៍ទី60នោះតាមរយៈអ្នកណាហើយសម្ដែងរឿងអ្វីមុនគីហើយក្នុងមួយជីវិតរបស់អ្នកស្រីសម្ដែងបានប៉ុន្មានរឿងអញ្ចឹងតោះឥឡូវយើងស្ដាប់ទាំងអស់គ្នានេះគឺជាអ្វីដែលខ្ញុំបានដកស្រង់ចេញពីអត្ថបទទស្សនាវដ្តីដែលគេបានសម្ភាសន៍អ្នកស្រីកាលដែលអ្នកស្រីនៅរស់ឥឡូវយើងស្ដាប់ជាថ្មីនេះគឺជាខ្សែអត្ថសំឡេងដែលថតសំឡេងដោយប្អូនស្រីមនីដួងចិត្តតោះឥឡូវស្ដាប់ទាំងអស់គ្នាប្រវត្តិអ្នកស្រីភួងផាលីសូមជូនប្រវត្តិតារាភាពយន្តភួងផាលីអ្នកស្រីភួងផាលីត្រូវបានជនកម្ពុជាភាគច្រើនស្គាល់និងចាត់ទុកថាជារាមច្បងសិល្បៈសម្ដែងខណៈនេះអ្នកស្រីភួងផាលីវ័យ59ឆ្នាំអតីតតារាភាពយន្តជើងចាស់បានបង្ហាញមុខរៀបរាប់ពីប្រវត្តិពិតនាពេលអតីតកាលភួងផាលីកាលវ័យកុមារអ្នកស្រីភួងផាលីកើតនៅឆ្នាំ1948ក្នុងទីរួមខេត្តសៀមរាបក្នុងគ្រួសារមួយដែលមានឪពុកជាទាហានអ្នកស្រីមានបងប្អូនបង្កើត5នាក់ស្រីទាំង5ក្នុងនោះអ្នកស្រីជាកូនទី2ពេលអាយុបាន7ឆ្នាំអ្នកស្រីបានចូលរៀននៅសាលាបឋមសិក្សាវត្តព្រះរាជបូរវត្តសម្ដេចមហាសង្ឃរាជសប្តាហ៍ថ្ងៃដោយហូបបាយវត្តរៀងរាល់ពេលថ្ងៃត្រង់ជាមួយជីដូនដែលស្នាក់នៅរក្សាសីលទាននៅក្នុងវត្តនោះលុះពេលល្ងាចទើបត្រឡប់ទៅផ្ទះវិញអ្នកស្រីតស៊ូព្យាយាមក្នុងការសិក្សាណាស់ប៉ុន្តែរៀនបានត្រឹមថ្នាក់ទី6ឪពុកម្ដាយអ្នកស្រីបានបែកបាក់ចែកផ្លូវគ្នាដោយសារខឹងនឹងឪពុករបស់អ្នកស្រីមានប្រពន្ធចុងមួយទៀតម្ដាយអ្នកស្រីរស់នៅជាស្ត្រីមេម៉ាយមិនអាចរ៉ាប់រងចិញ្ចឹមកូនស្រីទាំង5ឲ្យបន្តការរៀនសូត្របានទៀតគាត់ក៏បង្ខំចិត្តឲ្យអ្នកស្រីទម្លាក់ចោលការសិក្សាហើយជួយធ្វើការងារនៅក្នុងផ្ទះនិងមើលប្អូនតូចៗជីវិតថ្មីលើដីក្រុងភ្នំពេញនៅឆ្នាំ1967ដោយមិនចង់ឮពាក្យនិន្ទាឈ្នានេះពីសំណាក់អ្នកជិតខាងមួយចំនួនពីបញ្ហាលែងលះគ្នានោះម្ដាយអ្នកស្រីបាននាំអ្នកស្រីជីឡាន12កៅអីធ្វើដំណើរចាក់ចេញពីស្រុកកំណើតនៅវេលាម៉ោង10យប់មកដល់បេនឡានសូរិយាភ្នំពេញវេលាម៉ោង5ជិតភ្លឺអ្នកស្រីមិនដែលដឹងថាក្រុងភ្នំពេញបែរមុខទៅទិសខាងណាទេម្ដាយអ្នកស្រីបាននាំអ្នកស្រីទៅរកផ្ទះអ្នកមីងម្នាក់
ជាអ្នករស់នៅភូមិជាមួយគាត់មកធ្វើជាជាងកាត់ដេរនៅម្ដុំភូមិអារ៉ាប់ក្បែរទូតចិនដើម្បីសុំផ្ញើអ្នកស្រីឲ្យរៀនកាត់ដេរនិងជួយលាងចានលាងឆ្នាំងបោសសម្អាតផ្ទះអ្នកមីងម្ចាស់ផ្ទះនោះស្រឡាញ់រាប់អានម្ដាយអ្នកស្រីខ្លាំងណាស់គាត់ខាត់ម្ដាយអ្នកស្រីឲ្យរស់នៅជាមួយគាត់ពីអ្នកម៉ែកូនដោយគ្មានទើសទាល់អ្វីបន្តិចឡើយមិនតែប៉ុណ្ណោះក្រោយមកគាត់បានតាក់ទងមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្រសួងការបរទេសឲ្យម្ដាយអ្នកស្រីបានចេញទៅធ្វើចុងភៅឲ្យមន្ត្រីទូតខ្មែរនៅឯប្រទេសបារាំងទៀតផងខ្លាយជាអ្នកសិល្បៈដោយចៃដន្យអ្នកស្រីភួងផាលីប្រាប់ថាកាលនៅរៀនក្នុងពេលបញ្ចប់ការសិក្សាម្ដងគ្រូអ្នកស្រីតែងតែចាត់ចែងឲ្យអ្នកស្រីចូលរួមសម្ដែងសិល្បៈរឿងម៉ាក់ថើងឬរឿងទុំទាវជាដើមតែអ្នកស្រីមិនដែលស្រមៃថាខ្លួនអាចក្លាយជាតារាភាពយន្តអ្វីនឹងគេទេពេលអ្នកស្រីមករៀនកាត់ដេរនៅក្នុងឆ្នាំ1967មិនបានប៉ុន្មានខែផងថ្ងៃមួយពេលអ្នកស្រីកំពុងអង្គុយលក់នំនៅមុខផ្ទះស្រាប់តែមានរថយន្តមួយគ្រឿងបើកហួរបន្តិចក៏ចាប់ហ្វ្រាំងអូសដីត្រឡប់ថយក្រោយវិញមករកអ្នកស្រីក្រោយពីសំណេះសំណាលគ្នាបន្តិចទើបអ្នកស្រីដឹងថាម្ចាស់រថយន្តនោះគឺជាថៅកែកុនឈ្មោះសុនមេងទឹកចង់ឲ្យអ្នកស្រីទៅសម្ដែងភាពយន្តឲ្យគេអ្នកស្រីក៏នាំថៅកែកុននោះចូលទៅក្នុងផ្ទះដើម្បីនិយាយជាមួយម្ដាយនិងមីងម្ចាស់ផ្ទះកាលនោះម្ដាយអ្នកស្រីក៏កំពុងត្រៀមខ្លួនចេញទៅបម្រើការងារជាចុងភៅឲ្យទូតខ្មែរនៅឯប្រទេសបារាំងដែរម្ដាយអ្នកស្រីមិនចង់ឲ្យអ្នកស្រីចូលប្រឡូកក្នុងវិស័យសិល្បៈទេព្រោះខ្លាចកេរ្តិ៍ឈ្មោះមិនល្អតែអ្នកស្រីចេញមុខអាកាសដោយពន្យល់ហេតុផលថាការសម្ដែងមិនមែនជារឿងថោកទាបធ្វើឲ្យអាប់អោនកិត្តិយសកេរ្តិ៍ឈ្មោះពូជពងវងត្រកូលនោះទេសំខាន់គឺស្ថិតនៅលើចរិតនិងការតាំងចិត្តរបស់បុគ្គលម្នាក់ៗតែប៉ុណ្ណោះការលើកហេតុផលដ៏ត្រឹមត្រូវនេះធ្វើឲ្យម្ដាយអ្នកស្រីអស់មន្ទិលសង្ស័យក៏ព្រមបើកផ្លូវឲ្យអ្នកស្រីចូលប្រឡូកក្នុងវិស័យសិល្បៈដោយចិត្តជ្រះថ្លាខ្ញុំដាក់ដៃកូននោះឡើងសាជីវិតជាអ្នកសិល្បៈជាដំបូងថៅកែកុនសុនទឹកមេងបានហៅអ្នកស្រីឲ្យទៅស្លៀកពាក់តុបតែងខ្លួនឲ្យសាកមើលថាតើអាចសមសួនជាតួកុនបានឬអត់ក្រោយពីពិនិត្យឃើញថាអាចជាតារាថ្មីមួយដួងបានហើយលោកថៅកែកុនរូបនេះក៏បានឲ្យអ្នកស្រីចុះកុងត្រាមិនឲ្យអ្នកស្រីយកប្តីក្នុងរយៈពេល1ឆ្នាំដើម្បីថតរឿងលិនថោងកុមារឲ្យបានចប់សពគ្រប់ហើយក្នុងមួយខែអ្នកស្រីទទួលបានប្រាក់កម្រៃ2500រៀលសម័យនោះ$1ស្មើនឹង70រៀលមិនតែប៉ុណ្ណោះអ្នកស្រីបានទទួលប្រាក់កក់2ខែស្មើនឹង5000រៀលជាមុនទៀតផងអ្នកស្រីនិងម្ដាយសប្បាយរីករាយជាមួយប្រាក់កម្រៃនេះរកទីបំផុតគ្មានហើយសង្ឃឹមថាអនាគតពិតជារុងរឿងភ្លឺស្វាងជាមិនខានបន្តិចក្រោយមកម្ដាយអ្នកស្រីក៏ចេញទៅធ្វើចុងភៅឲ្យទូតខ្មែរនៅឯប្រទេសបារាំងបាត់ទៅអ្នកស្រីភួងផាលីប្រាប់ថាក្រោយធ្វើកុងត្រារួចគេបានឲ្យអ្នកស្រីទៅហាត់សម្ដែងនៅស្ទូឌីយោមួយនៅផ្លូវកម្ពុជាក្រោមជាមួយតួស្រី2នាក់ផ្សេងទៀតគឺនាងភួងផាវីនិងនាងកែវដាវីមួយរយៈមុនពេលចាប់ផ្ដើមថតរឿងលិនថោងកុមារនៅភ្នំតាម៉ៅខេត្តតាកែវថតរឿងទី1មិនទាន់ចប់ស្រួលបួលផងក៏មានថៅកែកុនផ្សេងទៀតដូចជាលោកលីវ៉ាលោកលីយូស្រៀងលោកប៊ីវឆៃលៀងជាដើមបានមកតាក់ទងឲ្យអ្នកស្រីថតរឿងថ្មីទៀតអ្នកស្រីនៅចាំបានថាអំឡុងឆ្នាំ1967ដល់ឆ្នាំ1975អ្នកស្រីថតបានចំនួន19រឿងក្នុងនោះមានរឿងព្រះអភ័យមនីស៊ីសវណ្ណរឿងខ្យងសាំងរឿងនាងកែវដាម៉ារឿងឥតសវណ្ណច័ន្ទកេសររឿងជ័យសូរិយារឿងកេតសង្វារឿងចិត្តចងចាំហើយរឿងចុងក្រោយគឺរឿងលំអងផ្កាស្លានិងរឿងជំទាវម៉ៅដែលអ្នកស្រីចូលរួមសម្ដែងជាមួយតួប្រុសផ្សេងៗគ្នាដូចជាលោកណុបណែមលោកគង់សំអឿនលោកជេយុទ្ធថនលោកម៉ៃយ៉ាសិតលោកនរិទ្ធាយាលោកយីគីឡែនលោកវ៉ាន់វណ្ណៈនិងលោកឈុនឆៃជាដើមកូនស្រែកហៅឪនៅមុំចានជីវិតអាពាហ៍ពិពាហ៍នៅក្នុងឆ្នាំ1969ពេលអ្នកស្រីចូលរួមមហោស្រពសិល្បៈមួយដែលរៀបចំឡើងដោយអង្គការកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចម៉ែសម្ដេចយាយសប្ថ្ងៃស្រាប់តែមានសិស្សកងរាជអាវុធហត្ថម្នាក់មិនទាន់បញ្ចប់ការសិក្សាផងបានមកតាក់ទងដើម្បីស្ដីដណ្ដឹងអ្នកស្រីធ្វើជាភរិយាដែលកំឡោះនោះឈ្មោះប៉ែនជីនណូរ៉ាអាយុ25ឆ្នាំហ
ហើយកាលនោះអ្នកស្រីមានវ័យ21ឆ្នាំយុវកំឡោះប៉ែនជិននរ៉ាបានចូលទៅសារភាពចំពោះមុខម្ដាយអ្នកស្រីថាគេប្រាថ្នាចង់បានអ្នកស្រីធ្វើជាភរិយារួមរស់ជាមួយគ្នាអស់មួយជីវិតតែគេគ្មានទ្រព្យសម្បត្តិឬលុយកាក់អ្វីផ្សេងក្រៅពីប្រាក់ខែជាង 1000 រៀលនោះទេពេលនោះអ្នកស្រីក៏បាននិយាយលេងផងនិយាយមែនផងថាប្រាក់ខែប៉ុណ្ណឹងអាចចិញ្ចឹមខ្ញុំរស់ឬទេព្រោះមានមន្ត្រីធំខ្លះមានលុយកាក់ទ្រព្យសម្បត្តិហូរហៀជារថយន្តទំនើបក៏ចង់បានខ្ញុំដែរពេលនោះធ្វើឲ្យលោកប៉ែនជិននរ៉ាបានអស់ចិត្តអ្នកស្រីនិងម្ដាយបានដាក់លក្ខខណ្ឌថាបើចង់រៀបការមែនតើតែរកលុយឲ្យបាន 15,000 រៀលមកទើបមានសង្ឃឹមប៉ុន្មានថ្ងៃក្រោយមកលោកណូរ៉ាបានយកប្រាក់ 15,000 រៀលមកប្រគល់ឲ្យម្ដាយអ្នកស្រីដូច្នេះគ្មានអ្វីត្រូវប្រកែកបដិសេធទៀតទេហើយពិធីមង្គលការក៏បានរៀបចំឡើងនៅស្រុកកំណើតរបស់អ្នកស្រីនៅឯទីរួមខេត្តសៀមរាបក្នុងឆ្នាំ 1969 នោះតែម្ដងជីវិតប្រត់ប្រាស់ខ្លោចផ្សាក្នុងរបបប៉ុលពតក្រោយពីកងទ័ពខ្មែរក្រហមវាយដណ្ដើមកាន់កាប់ទីក្រុងភ្នំពេញនាថ្ងៃទី 17 ខែមេសាឆ្នាំ 1975 ក្រុមគ្រួសាររបស់អ្នកស្រីដែលមានកូនតូចៗ 3 នាក់ប្រុសទាំង 3 នាក់និងប្អូនស្រី 2 នាក់ទៀតត្រូវបានជម្លៀសទៅភ្នំក្រវាញខេត្តពោធិ៍សាត់ហើយត្រូវពួកខ្មែរក្រហមបង្ខំឲ្យធ្វើការបង្អត់អាហារលំបាកខ្លោចផ្សាររកទីបំផុតគ្មានអ្នកស្រីភួងផាលីរៀបរាប់ទាំងខ្លោចផ្សាចិត្តថាកូនប្រុសតូចៗទាំង3របស់អ្នកស្រីមានជំងឺហើមនិងរាគរូសចុះស្គមទៅត្រូវស្លាប់ម្ដងមួយគួរឲ្យអាណិតអាសូរក្រៃលែងក្នុងនោះកូនដែលស្លាប់មុនគេគឺកូនតូចឈ្មោះប៉ែនជិនប៊ុនវត្តអាយុ1ឆ្នាំអ្នកស្រីនៅចាំបានថាថ្ងៃមួយប្តីអ្នកស្រីស្រេកឃ្លានខ្លាំងពេកក៏ប្រថុយឡើងលួចបេះដូងនៅក្នុងភូមិក៏ធ្លាក់បាក់ជើងអ្នកស្រីភ័យខ្លាចគេយកប្តីទៅសម្លាប់ចោលក៏ប្រើល្បិចភូតថាប្តីធ្លាក់ពីលើដើមស្ដៅពួកកម្មាភិបាលខ្មែរក្រហមក៏នាំឲ្យទៅគ្រូខ្មែរបុរាណជួយព្យាបាលជីវិតថ្មីលើទឹកដីចាស់ក្រោយរបបកម្ពុជាប្រជាធិបតេយ្យរបស់ពួកមេដឹកនាំខ្មែរក្រហមដួលរលំទៅអ្នកស្រីនិងស្វាមីដែលមានជំងឺហើមផងនោះខំប្រឹងត្រដេកត្រដោធ្វើដំណើរដោយថ្មើរជើងពីខេត្តពោធិ៍សាត់អស់រយៈពេលជាច្រើនខែទើបមកដល់ទីក្រុងភ្នំពេញជាទ្រនំចាស់វិញឯកូនប្រុសទាំង3នាក់និងប្អូនស្រី2នាក់ទៀតត្រូវស្លាប់ចោលឆ្អឹងនៅឯភ្នំក្រវាញគួរឲ្យសង្វេគជាពន់ពេកអ្នកស្រីបានចូលបម្រើការងារនៅឯនាយកដ្ឋានភាពយន្តហើយស្វាមីអ្នកស្រីក៏ចូលបម្រើការនៅមន្ទីរកសិកម្មក្រុងភ្នំពេញដែរឆ្នាំ 1987 អ្នកស្រីបានចូលរួមសម្ដែងរឿងចិត្តចងចាំដែលជាតួប្រពន្ធលោកសាក់5ក្នុងរបបលន់នល់និងប្រមាណ50រឿងជាបន្តមកទៀតរហូតដល់ឆ្នាំ 1995 អ្នកស្រីក៏សូមលាចាកពីពិភពសិល្បៈជាស្ថាពរគួរបញ្ជាក់ដែរថាក្រោយឆ្នាំ 1979 អ្នកស្រីនិងស្វាមីមានកូនប្រុសម្នាក់និងស្រីម្នាក់គ្រាន់បន្តពូជទៅមុខទៀតហើយឆ្នាំ 2006 កន្លងមកនេះអ្នកស្រីបានរៀបចំទុកដាក់កូនស្រីឲ្យមានគូស្រករហើយនឹងមានចៅពរក្នុងឆ្នាំ 2007 នេះបាទលោកពូអ្នកមីងលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់ទាំងអស់ជាទីរាប់អានយ៉ាងមិនដែរក្រោយពេលដែលបានស្ដាប់ប្រវត្តិអ្នកស្រីភួងផាលីប្រកាសជាលោកអ្នកស្ដាប់ទាំងអស់កំពុងតែលាន់មាត់ថាអូអ្នកស្រីភួងផាលីតើគឺបានស្ដាប់ហើយនឹងបានទស្សនាគឺរូបថតគាត់នៅឃើញថាអូកាលពីទសវត្សរ៍ទី80ទី90ឃើញអ្នកស្រីសម្ដែងច្រើនរឿងណាស់គឺជាតួម្ដាយកាយឆ្នះជាតួម្ដាយចិត្តចៅបាទយើងត្រឡប់ទស្សនាឲ្យគាត់សម្ដែងសមណាស់អ្នកស្រីភួងផាលីទេពកោសល្យរបស់គាត់គឺត្រូវបានគេរើសមកសម្ដែងជាតួកាយឆ្នះនោះគឺសមជាតួនារីសេស៊ីតាំងពីទសវត្សរ៍ទី60និងទី70ដល់ទសវត្សរ៍ទី80គាត់សម្ដែងជាតួម៉ែម្ដងដោយសារគាត់វ័យច្រើនអញ្ចឹងគាត់កាយឆ្នះក្នុងចំណោមតារាកាយឆ្នះផ្សេងតាំងពីទសវត្សរ៍ទី60និងទី70គឺកាយឆ្នះសេកស៊ីហើយនឹងកមិចកមើមគួរឲ្យស្អប់ដោយអ្នកស្រីសាក់ស៊ីស្បោងនិងអ្នកស្រីសេងបទុមដល់ទសវត្សរ៍ទី80និងទី90គឺគាត់សម្ដែងជាតួកាយឆ្នះខ្លាំងសមជាងគេគឺនៅទសវត្សរ៍ទី80និងទី90មានអ្នកស្រីភួងផាលីនេះមួយនិងអ្នកស្រីចិនស៊ីណាតលោកអ្នកនៅចាំទេអ្នកស្រីចិនស៊ីណាតបាទអ្នកស្រីចិនស៊ីណាតវិញសឹងតែលោកអ្នកស្គាល់ច្បាស់ជាងអ្នកស្រីភួងផាលីទៅទៀតហើយអ្នកស្រីចិនស៊ីណាតក៏អញ្ចឹងគាត់សម្ដែងជាតួកាយតួឆ្នះនោះគឺតាំងពីទសវត្សរ៍ទី60
និងទី70ដូចគ្នាដូចជាក្នុងរឿងពើឈូកសដែលសម្ដែងដោយលោកជាយុទ្ធថនហើយនិងអ្នកស្រីឌីសាវេតរបស់ផលិតកម្មតារារដ្ឋភាពយន្តគឺក្នុងហ្នឹងក៏មានតួប្រពន្ធចុងសេដ្ឋីមានម៉ែម៉ឺនមានអ្នកស្រីចិនស៊ីណាតហើយនឹងតួប្រពន្ធចុងផ្សេងទៀតដែលសម្ដែងក្នុងរឿងហ្នឹងតែមនុស្សដែលយើងស្គាល់ឬក៏តារាដែលយើងស្គាល់ច្បាស់ជាងគេគឺយាយម៉ែម៉ឺនហើយនឹងអ្នកស្រីចិនស៊ីណាតបាទសុទ្ធតែតួកាចចំនួនហ្នឹងណាអញ្ចឹងនៅទសវត្សរ៍ទី80ទី90គឺយើងស្គាល់ច្បាស់ជាងគេអ្នកស្រីចិនស៊ីណាតហើយនឹងអ្នកស្រីភួងផាលីហើយខ្ញុំសោកស្ដាយពួកគាត់ទាំងពីរដូចគ្នាគឺអត់ទាន់បានសម្ភាសពួកគាត់ក៏បានចែកឋានទៅតាមវ័យរបស់គាត់រៀងខ្លួនលោកតាព្រួយមាសលោកតាឡូតូក៏អញ្ចឹងសម្ដែងតាំងពីចំនួនលោកជាយុទ្ធថនលោកគង់សំអឿនទសវត្សរ៍ទី60និងទី70ហើយគាត់មកបន្តអាជីពជាតារាក៏ផ្លាយនៅទសវត្សរ៍ទី80និងទី90ទៀតក៏ប៉ុន្តែកាលនោះខ្ញុំមិនទាន់ខ្លាចជាអ្នកស្រាវជ្រាវអីបានទលំទលាយគឺខ្ញុំផ្ដោតពីហ្នឹងតែស្រាវជ្រាវបទចម្រៀងនេះមិនទាន់បានផ្ដោតខ្លាំងលើតារាភាពយន្តទីទើបតែប្រហែលឆ្នាំចុងក្រោយនេះខ្ញុំក៏បានដាក់ចិត្តបង្កើតបេសកកម្មបន្ថែមគឺស្រាវជ្រាវទាំងបទចម្រៀងទាំងកវីតន្ត្រីក៏ហើយនឹងតារាភាពយន្តទើបនឹកឃើញដល់ការសោកស្ដាយនៃការបាត់បង់របស់តារាភាពយន្តទាំងអស់ដែលបានចែកឋានទៅនៅឆ្នាំឬក៏នៅទសវត្សរ៍ក្រោយដែលខ្ញុំមិនទាន់បានសម្ភាសដូចជាអ្នកស្រីចិនស៊ីណាតអ្នកស្រីភួងផាលីព្រួយមាសឡូតូនីហើមអីនឹងតួផ្សេងទៀតនិយាយទៅគឺសោកស្ដាយមែនទែនបាទឥឡូវយើងស្លេះរឿងរ៉ាវអ្នកស្រីភួងផាលីប៉ុណ្ណេះសិនចាំមានសាក់សីឬក៏ខ្ញុំបានជួបកូនឬក៏សាច់ញាតិគាត់ផ្សេងទៀតខ្ញុំបាទនឹងសម្ភាសអំពីខ្សែជីវិតរបស់អ្នកស្រីមកបង្ហាញជូនបងប្អូនបន្ថែមឥឡូវយើងមកស្ដាប់ប្រវត្តិខ្សែជីវិតហើយនឹងស្នាដៃលោកជាយុទ្ធថនវិញម្ដងដែលជាតារាឯកភាពយន្តខ្មែរដ៏ល្បីល្បាញហើយនឹងមានរូបរាងសង្ហាជាតួវៃជាតួការ៉ាតេដែលមានសាច់ដុំធំគឺជាតួវៃចំនួនហ្នឹងបើតារាផ្នែកមនោសញ្ចេតនាភាគច្រើនគឺផលិតករគេជ្រើសរើសយកលោកគង់សំអឿនតែបើរឿងណាតម្រូវឲ្យតួអង្គចេះវៃកាត់ចាក់ឬក៏លូតហក់ធាក់ជាដើមគឺគេរកលោកជាយុទ្ធថនដោយសារគាត់ចេះក្បាច់គុណលោកអ៊ុយហេលលោកជាសវឿននេះហ្នឹងសុទ្ធតែធ្លាប់រៀនក្បាច់គុណជាមួយលោកជាយុទ្ធថនឬក៏នៅទស្សវត្សជាមួយគ្នាក៏ប៉ុន្តែគ្រូខុសគ្នាលោកអ៊ុយហេលក៏ធ្លាប់ទៅហាត់បដាល់ហើយលោកជាសវឿនជាដើមហើយជាយុទ្ធថនគឺគាត់ឆ្អិនឆ្អៅជ្រាលជ្រៅបាទជ្រាលជ្រៅខាងក្បាច់គុណក្បាច់ដំបងឬក៏ក្បាច់ផ្សេងទៀតអញ្ចឹងហើយបានជាផលិតករភាពយន្តចំនួនហ្នឹងគឺឲ្យតែរឿងណាមានឈុតវៃទាំងមនោសញ្ចេតនាហើយចេះវៃចេះអីហ្នឹងគឺគេយកលោកជាយុទ្ធថនហើយគេអត់យកលោកគង់សំអឿនទីគង់សំអឿនគាត់ចេះតែផ្នែកមនោសញ្ចេតនាតែបើរឿងក្បាច់គុណក៏អត់ចេះទីអញ្ចឹងបានរឿងណាដែលមានក្បាច់គុណគេរកលោកជាយុទ្ធថនហើយក្នុងឱកាសនេះគឺខ្ញុំបានដកស្រង់ចេញពីអត្ថបទទស្សនាវដ្តីដែលគេបានសម្ភាសលោកថនថារិទ្ធដែលគាត់បានអះអាងថាគាត់ជាកូនរបស់លោកជាយុទ្ធថនហើយនឹងអ្នកស្រីសោមវណ្ណស៊ូដានីហើយប្រពន្ធទី1របស់គាត់បច្ចុប្បន្ននៅរស់ឯអាមេរិកដល់សប្តាហ៍ថ្ងៃផងដែរប្រពន្ធទី1របស់លោកជាយុទ្ធថនអញ្ចឹងតោះឥឡូវយើងស្ដាប់ទាំងអស់គ្នាតើខ្សែជីវិតរបស់លោកជាយុទ្ធថនមានដំណើររឿងយ៉ាងណាហើយគាត់បានសម្ដែងកុនប្រមាណរឿងសម្ដែងឲ្យផលិតកម្មណាខ្លះទីបកសលគាត់អស្ចារ្យយ៉ាងណាហើយក្នុងសម័យខ្មែរក្រហមតើគេយកគាត់ទៅធ្វើបាបធ្វើទារុណកម្មយ៉ាងណាខ្លះមុននឹងគេសម្លាប់គាត់ចោលតោះឥឡូវយើងស្ដាប់ទាំងអស់គ្នាអត្ថាធិប្បាយដោយប្អូនស្រីមនីដួងចិត្តដកស្រង់ចេញពីអត្ថបទទស្សនាវដ្តីខ្ញុំសូមអរគុណនាងជាពន្លឹកលោកថនថារិទ្ធប្រាប់ប្រវត្តិពិតជាយុទ្ធថនចិត្តបំរំនឹកមកពីចំណាយរហូតមកទល់ពេលនេះទោះបីជាលោកជាយុទ្ធថនតារាភាពយន្តដ៏ល្បីល្បាញចំនួនមុនរលាយបាត់រូបរាងលើលោកនេះទៅហើយក្តីក៏កិត្តិយសកេរ្តិ៍ឈ្មោះរបស់លោកមិនរលុបរលាយទៅណាដែរនៅតែផ្ដិតជាប់ក្នុងក្រអៅបេះដូងអ្នកស្នេហាសិល្បៈគ្មានពេលបំភ្លេចបាន
លោកថនថារិតដែលជាដំណក់ឈាមរបស់លោកជាយុទ្ធថននិងអ្នកស្រីសំវណ្ណសូដានីបានចេញមុខរៀបរាប់ពីប្រវត្តិពិតរបស់ឪពុកដ៏មានគុណទាំងក្តីក្តុកក្តួលរំជួលចិត្តប្រវត្តិជីវិតយុវវ័យលោកថនថារិតហៅសៅធាបុត្រារបស់លោកជាយុទ្ធថនបានរៀបរាប់តាមការដឹងឮពីបងប្អូនសាច់ញាតិជិតឆ្ងាយថាលោកជាយុទ្ធថនឪពុករបស់លោកកើតនៅឆ្នាំ1930ស្រុកកំណើតនៅភូមិជ្រោយចង្វាសង្កាត់ជ្រោយចង្វាខេត្តឫស្សីកែវរាជធានីភ្នំពេញលោកមានបងប្អូនប្រុស3នាក់ទី1ឈ្មោះជាយុទ្ធធុនទី2ជាយុទ្ធថននិងទី3ជាយុអេងឪពុកឈ្មោះថោងជាមុខរបរជាគ្រូពេទ្យម្ដាយឈ្មោះសងុនជាមេផ្ទះតាំងពីនៅវ័យកុមារម្លេះលោកជាយុទ្ធថនមាននិស្ស័យខាងកីឡាប្រដាល់ការ៉ាតេតៃក្វាន់ដូធ្លាប់ចុះប្រកួតទទួលបានខ្សែក្រវ៉ាត់ខ្មៅបៃតាន់បន្ទាប់ពីបញ្ចប់ការសិក្សានៅវិទ្យាល័យលោកជាយុទ្ធថនបានប្រឡងជាប់និងបានចូលបំពេញកម្មសិក្សាខាងផ្នែកពេទ្យដោយឪពុករបស់លោកដែរអាយុត្រឹម20ឆ្នាំប៉ុណ្ណោះជាយុទ្ធថនត្រូវក្រសួងសុខាភិបាលចំនួននោះចាត់ឲ្យទៅបម្រើការងារនៅមន្ទីរពេទ្យព្រះកេតុមាលាទីក្រុងភ្នំពេញដែលមានលេខចម្រុះគ្រូពេទ្យបារាំងខ្មែរថែរក្សាសុខុមាលភាពសង្គមប្រកាន់ខ្ជាប់នៅវិជ្ជាជីវៈថ្លៃថ្នូរប្រវត្តិស្នេហាគ្រាន់តែចូលបម្រើការងារមិនបានប៉ុន្មានថ្ងៃផងគ្រូពេទ្យជាយុទ្ធថនបានទទួលព្យាបាលអ្នកជំងឺម្នាក់ជាស្រីក្រមុំម្នាក់ឈ្មោះវ៉ាន់ភូមីដែលក្រុមគ្រួសារបោះបង់ចោលដោយសារនាងកាត់ជំងឺមរេញឈ្មោះរោគម្យ៉ាងច្រើនតែកើតត្រង់កគេខ្លាចឆ្លងដល់ក្រុមគ្រួសារទើបយកនាងមកទម្លាក់ចោលនៅក្នុងមន្ទីរពេទ្យពេលនោះប្រកបដោយស្មារតីគោរពវិជ្ជាជីវៈគ្រូពេទ្យជាយុទ្ធថនបានទទួលព្យាបាលនាងវ៉ាន់ភូមីដោយយកចិត្តទុកដាក់រហូតដល់ជាសះស្បើយមានសាច់មានឈាមស្រស់ថ្លាដូចដើមហេតុតែមាននិស្ស័យផ្សំផងក៏មិនដឹងទើបបណ្ដាចិត្តជាយុទ្ធថនឲ្យស្រឡាញ់អាណិតវ៉ាន់ភូមីស្ទើរតែបាត់មុខមិនបានលុះពេលនាងចេញពីមន្ទីរពេទ្យក៏តាមទៅសាកសួរសំផ្លូវដើរចិន្តាឡើងស្ដីដណ្ដឹងនាងនិងឈានទៅដល់ពិធីរៀបមង្គលការតាមប្រពៃណីទំនៀមទម្លាប់ខ្មែររួមរស់ជាមួយគ្នាប្រកបដោយសុភមង្គលគ្រូពេទ្យជាយុទ្ធថននិងអ្នកស្រីវ៉ាន់ភូមីបង្កើតបានកូន2នាក់គឺកូនស្រីច្បងឈ្មោះថោងតារាស៊ីនិងកូនប្រុសប្អូនឈ្មោះថោងតារាវ៉ាន់ចូលប្រឡូកក្នុងវិថីសិល្បៈលោកថនថារិតដំណក់ឈាមចុងក្រោយរបស់លោកជាយុទ្ធថនបានបន្តថានៅពេលអាយុបាន32ឆ្នាំឪពុករបស់លោកត្រូវបានលោកប៊ីវឆៃលៀងដែលជាអ្នកនិពន្ធប្រឡោមលោកមនោសញ្ចេតនាដ៏ល្បីល្បាញនិងជាចាងវ៉ាងផលិតកម្មអន្តរទេវីភាពយន្តមើលឃើញពីចរិយាសម្បត្តិពិសេសរូបសម្បត្តិដ៏ស្រស់សង្ហាក៏អញ្ជើញលោកឲ្យទៅថតភាពយន្តជាលើកដំបូងក្នុងរឿងជីវិតអនាថានៅក្នុងសាច់រឿងនេះគឺលាតត្រដាងពីខ្សែជីវិតពិតរបស់លោកជាយុទ្ធថនតារាឯកតែម្ដងក្រោយមកលោកប៊ីវឆៃលៀងបាននិពន្ធនិងដឹកនាំរឿងដ៏ល្បីល្បាញកំសត់ស្រក់ទឹកភ្នែកមួយទៀតដោយយកលោកជាយុទ្ធថនជាតួឯកប្រុសនិងអ្នកស្រីអ៊ីគឹមសួរជាតារាឯកស្រីគឺរឿងកងកម្មកងកែវជីវិតកងកម្មប្រចាំរៀងកាយដ៏ស្រាយខ្សែភាពយន្តនេះមជ្ឈដ្ឋានទស្សនិកជនឲ្យតម្លៃខ្លាំងណាស់ប៉ុន្តែគួរឲ្យស្ដាយបន្ទាប់ពីថតចប់តារាឯកស្រីឈ្មោះអ៊ីគឹមសួរបានទទួលមរណភាពគួរឲ្យរន្ធត់បន្ទាប់ពីវិលត្រឡប់មកពីទឹកឈូខេត្តកំពតវិញក្រោយមកលោកជាយុទ្ធថនបានបង្កើតផលិតកម្មខ្លួនឯងដោយចាប់ផ្ដើមថតរឿងផែនដីដែលខ្ញុំស្រឡាញ់ដោយលោកដើរជាតួឯកដូចមុននៅពេលរឿងនេះបានដាក់បញ្ចាំងក្នុងរោងភាពយន្តចំនួននោះរោងកុនបញ្ចាំងរោងខ្មែរសំខាន់មានតែ2ទេគឺរោងកុនហែមជាតិនិងអេដេនក៏ស្រាប់តែមានភាពល្បីល្បាញរហូតដល់លោកហ៊ុយកឹងអតីតស្វាមីអ្នកស្រីឌីសាវ៉េតចាងវាងផលិតកម្មសុវណ្ណគិរីភាពយន្តអញ្ជើញលោកជាយុទ្ធថនឲ្យទៅថតរឿងក្រៃថោងក្រពើឆារវ៉ាន់រហូតទទួលបានការពេញនិយមពីសំណាក់ទស្សនិកជនមិនចេះរីងស្ងួតក្រៅពីដើរតួឯករួមជាមួយនឹងតារាឯកស្រីសំខាន់ក្នុងប្រទេសដូចជាអ្នកស្រីឌីសាវ៉េតអ្នកស្រីគឹមណូវ៉ាអ្នកស្រីទឹកវិជ្ជរាដានីនិងអ្នកស្រីសំវណ្ណសូដានីលោកជាយុទ្ធថននិងអ្នកស្រីសំវណ្ណសូដានីក៏បានទៅថតនៅទីក្រុងបាងកកប្រទេសថៃក្នុងរឿងកីឡាករជែកណាំវ៉ារួមជាមួយតារាឯកថៃលោកសម្បត្តិមេធានីនិងតារាឯកស្រីអរញ្ញ៉ាណាំវងនិងរឿងស្នេហ៍ឆ្លងវេហាថតក្នុងឆ្នាំ1973ដែលសម្ដែងដោយលោកជាយុទ្ធថននិងអ្នកស្រីឌីសាវ៉េត
រួមជាមួយនឹងតារាឯកថៃទាំងពីរនេះផងដែរនៅក្នុងទឹកដីកម្ពុជានិងថៃដែលបានដាក់បញ្ចាំងនៅតាមរោងភាពយន្តធ្វើឲ្យទស្សនិកជនចូលទស្សនាយ៉ាងច្រើនកកកលោកពូម្នាក់ជាអតីតសិស្សអនុវិទ្យាល័យសម្ដេចឪនៅក្រុងព្រះសីហនុសូមមិនបញ្ចេញឈ្មោះបានឲ្យដឹងថាលោកជាយុទ្ធថនមានរូបរាងស្រស់សង្ហានិងមានមន្តស្នេហ៍ខ្លាំងណាស់ជាក់ស្ដែងនៅពេលជាយុទ្ធថនទៅថតកុនរឿងសាំងសាឡជ័យនៅកំពង់សោមនាឆ្នាំ1967រួមជាមួយតារាឯកស្រីទឹកវិជ្ជរាដានីនិងតួនានាដូចជាសោមសុផុនមាសសំអែលពេជ្រសលឿនអោដុំអ្នកកំ pl ែងត្រង់ដើនៅពេលយប់សម្រាប់ដើរលេងពេលយប់នៅផ្សារលើក៏មានស្រីស្រីស្អាតស្អាតជាង10នាក់ដើរតាមតោងដៃតោងជើងសំស្នេហ៍ពីជាយុទ្ធថនហើយជាការតបស្នងវិញពេលនោះជាយុទ្ធថនគ្រាន់តែញញឹមនិងចាប់ដៃពួកនាងគ្រប់គ្នាប្រាប់ថាបងមានប្រពន្ធហើយអូនទៅរកគេឯណាទៀតចុះសម្ព័ន្ធភាពស្នេហារវាងជាយុទ្ធថននិងសាមវណ្ណសូដានីលោកថនថរិតបានរៀបរាប់បន្តទៀតថានៅពេលភរិយាដើមអ្នកស្រីវ៉ាន់ភូមិបានចូលបម្រើការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីលោកជាយុទ្ធថននៅតែបន្តចេញថតភាពយន្តដដែលជន់ថតនៅក្នុងស្ទូឌីយោនិងជួនកាលចេញទៅខេត្តក្រៅពេលនោះមាននារីម្នាក់ឈ្មោះសំវណ្ណសុកធ្វើជាគ្រូបង្រៀននៅក្នុងវត្តសំពៅមាសឪពុកឈ្មោះសំផនមានមុខរបរជាកម្មករនៅសាលាតិចណូម្ដាយឈ្មោះព្រាបម៉ាច់ជាមេផ្ទះស្រុកកំណើតនៅភូមិវាំងចាស់ឃុំវាំងចាស់ស្រុកឧដុង្គខេត្តកំពង់ស្ពឺអ្នកគ្រូសំវណ្ណសុកមានបងប្អូន4នាក់គឺទី1សំស៊ីផាន់ស្រីទី2សំវណ្ណសុកទី3សំវណ្ណសាយប្រុសនិងទី4សំស៊ីផិនប្រុសអ្នកគ្រូជិះកង់ទៅបង្រៀនសិស្សរាល់ថ្ងៃក៏ជួនចាំងវាងផលិតកម្មម្នាក់បានឃើញក៏ឲ្យតម្លៃថាជាស្រីស្អាតទាំងទម្រង់មុខទាំងរាងរៅក៏តាក់ទងអញ្ជើញអ្នកគ្រូឲ្យទៅថតភាពយន្តរួមជាមួយតារាឯកជាយុទ្ធថនជាហោហែដូចជាក្នុងរឿងឆ្នាំអូន16នៅពេលនោះអ្នកគ្រូយល់ព្រមទៅថតដោយរីករាយព្រោះតែមាននិស្ស័យខាងសិល្បៈស្រាប់ផងនិងបានបដូរឈ្មោះថាសំវណ្ណសូដានីវិញពេលថតរឿងនេះចប់និងដាក់បញ្ចាំងជូនទស្សនិកជនក្នុងនិងក្រៅប្រទេសក៏បានទទួលភាពល្បីរន្ទឺដែលមិននឹកស្មានដល់ហើយដែលគេយល់ថាជាយុទ្ធថននិងតារាស្រីថ្មីនេះចាប់គូសមគ្នាណាស់ការគូបកងចុះឡើងសមនឹងការចំអាយចំអន់ពីសំណាក់មិត្តភ័ក្តិផងនោះដោយគេបន្ស៊ីទឹកចិត្តជាយុទ្ធថនបុរសមានប្រពន្ធឲ្យគួចចិត្តប្រតិព័ទ្ធទៅលើតារាឯកស្រីពុំអាចកាត់ផ្ដាច់បានចំណែកអ្នកគ្រូវិញមុនដំបូងបានប្រកែកដែរដោយគាត់ពុំហ៊ានលុកថ្លើមស្រីដូចគ្នាប៉ុន្តែដល់ជាយុទ្ធថនអង្វរយូរទៅក៏ប្រាចិត្តអាណិតស្រឡាញ់យល់ព្រមប្រគល់បេះដូងដ៏បរិសុទ្ធមិនខុសពីសាច់រឿងឆ្នាំអូន16នោះឡើយអ្នកទាំងពីរបានលួចរៀបការស្ងាត់នៅឆ្នាំ1974ខណៈដែលមាតុភូមិកំពុងកើតសង្គ្រាមបែកផ្សែងចំពោះរឿងជាយុទ្ធថនយកប្រពន្ធទី2នេះអ្នកស្រីវ៉ាន់ភូមិក៏មិនបានជំទាស់អ្វីដែរដោយគាត់មាននិស្ស័យស្លូតបូតចេះយល់ចិត្តស្រីដូចគ្នាលោកជាយុទ្ធថនជាមនុស្សមានចិត្តសប្បុរសបានចិញ្ចឹមក្មេងកំព្រារាប់រយនាក់នៅមណ្ឌលកុមារកំព្រាខេត្តកំពង់ធំពោធិ៍សាត់និងបាត់ដំបងជីវិតចុងក្រោយនៅឆ្នាំ1975ក្រុងភ្នំពេញត្រូវបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃខ្មែរក្រហមពេលនោះលោកជាយុទ្ធថនបាននាំភរិយាទី2ដែលកំពុងមានផ្ទៃពោះកំណើតថនថារិតទៅទុកនៅសាលាលេខ5តាមផ្លូវជាតិលេខ5រួចត្រឡប់ទៅយកភរិយាទី1ក្នុងបំណងមកនៅរួមគ្នាដោយយល់ស្ថានភាពស្រុកទេសមិនស្រួលប៉ុន្តែជាអកុសលលោកចេញទៅបាត់រហូតក្រោយមកទើបបានដំណឹងថាជាយុទ្ធថនត្រូវបានគេជម្លៀសទៅនៅភូមិជាមួយក្នុងខេត្តបាត់ដំបងនិងត្រូវកងឆ្លប់ស៊ើបដឹងថាជាតារាភាពយន្តជាស្និតតៃខ្វាន់ដូខ្មែរក្រហមបានបង្គាប់លោកឲ្យវាយកោតែមួយដៃឲ្យងាប់គេនឹងអនុញ្ញាតឲ្យលោកទៅជួបប្រពន្ធកូនវិញពេលនោះលោកជាយុទ្ធថនវាយកោតែមួយដៃតាមបញ្ជាពួកកងឆ្លប់កូននោះក៏ងាប់មែនទន្ទឹមនោះពួកអាវខ្មៅក៏បានបាញ់សម្លាប់លោកឲ្យស្លាប់យ៉ាងអណោចអធមបំផុតចំណែកអ្នកស្រីសំវណ្ណសូដានីក្រោយពេលសម្រាលកូនប្រុសថនថរិតទឹកតែបាន7ថ្ងៃប៉ុណ្ណោះក៏ត្រូវអង្គការយកទៅសម្លាប់ទៀតទុកទារកអភ័ព្វនេះឲ្យរស់នៅអនាថាជាមួយជនចំណាស់ពីររូបឈ្មោះតាអុកយាយទូចរហូតដល់មានជីវិតបន្តមរតកសិល្បៈពីឪពុកម្ដាយនៅពេលនេះចំណែកភរិយាទី1គឺអ្នកស្រីវ៉ាន់ភូមិបានរស់រានមានជីវិតទៅរស់នៅសហរដ្ឋអាមេរិកសប្តាហ៍ថ្ងៃគាត់មានស្វាមីទៀតប៉ុន្តែគួរឲ្យស្ដាយកូនគាត់2នាក់ឈ្មោះថោកតារាស៊ីនិងថោកតារាវ៉ាន់បងប្អូនរួមឪពុកជាមួយថនថារិត
ក៏ត្រូវពួកឆ្លប់កាប់សម្លាប់ចោលដែរដោយបាញ់ទឹកតាមសារ៉ាំងបញ្ចូលខ្លួនដើម្បីធ្វើការពិសោធន៍គួរបញ្ជាក់ថាអ្នកស្រីវ៉ាន់ភូមីធ្លាប់បានអញ្ជើញមកលេងមិត្តភូមិធ្វើបុណ្យបង្សុកូលឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធស្វាមីលោកជាយុទ្ធថនផងដែរបាទលោកតាលោកយាយលោកពូអ្នកមីងនិងបងប្អូនអ្នកស្ដាប់ទាំងអស់ជាទីរាប់អានយ៉ាងមិនដែរក្រោយពេលដែលបានស្ដាប់រឿងរ៉ាវប្រវត្តិខ្សែជីវិតរបស់លោកជាយុទ្ធថនហើយនឹងភរិយាទី1ភរិយាទី2របស់គាត់បាទជឿថាបងប្អូនទាំងអស់ស្ដាប់ហើយគឺសំណោះស្រណោះទៅដល់សិល្បករតារាភាពយន្តផលិតករភាពយន្តយើងកាលពីចំនួនដើមមែនទែនមិនថាតែលោកជាយុទ្ធថនអ្នកស្រីទិតវិជ្ជរាដានីអ្នកស្រីសោមវណ្ណស៊ូដានីអ្នកស្រីគីមណូវ៉ាលោកគង់សំអឿនលោកវ៉ាន់វណ្ណៈលោកសូហ៊ានលោកយីគីឡែនហើយនិងលោកនរិទ្ធាយាអ្នកស្រីសាក់ស៊ីស្បោងយាយម៉ែមើនព្រួយមាសឡូតូត្រង់ឌឺម៉ុងដាលីនជាដើមគឺយើងស្ដាប់ហើយស្ដាយស្រណោះណាស់បើសិនជាគ្មានរបបប៉ុលពតគឺរៀមច្បងទាំងអស់នេះប្រកាសជាបានសម្ដែងភាពយន្តជាច្រើនរឿងឲ្យយើងបានទស្សនាហើយបន្សល់ទុកឲ្យយើងបានឃើញនៅសម័យក្រោយៗទៀតផងដែរឥឡូវយើងក៏មិនទាន់ទៅណាឆ្ងាយពីរឿងរ៉ាវលោកជាយុទ្ធថនទេប៉ុន្តែយើងនឹងបានស្ដាប់ជ្រាបនៅរឿងមួយដែលធ្វើឲ្យលោកអ្នកអាចនឹងឆ្ងល់ថាចំមិនក៏សាច់រឿងហ្នឹងទៅជាអញ្ចឹងនោះគឺរឿងរ៉ាវដែលគេសង្ស័យថាលោកថនថារិទ្ធមិនមែនជាកូនលោកជាយុទ្ធថនទេអំបញ្ញមិញយើងបានស្ដាប់ប្រវត្តិលោកជាយុទ្ធថនតាមរយៈការរៀបរាប់ពីលោកថនថារិទ្ធដែលគាត់បានអះអាងជាហោហែមកហើយថាគាត់ជាកូនលោកជាយុទ្ធថនអញ្ចឹងហើយបានជាគាត់ដាក់តកូលថនណាថនថារិទ្ធប៉ុន្តែមានអ្នកស្គាល់អ្នកស្រីសោមវណ្ណស៊ូដានីធ្លាប់បានលើកឡើងថាកាលចំនួននោះលោកជាយុទ្ធថនមិនទាន់បានរៀបការនឹងអ្នកស្រីសោមវណ្ណស៊ូដានីទីហើយសាក់សីដែលបានលើកឡើងប្រាប់អ្នកទស្សនាវដ្តីកាលពីចំនួននោះគឺគេបានលើកឡើងថាចំនួនហ្នឹងគេបានស្គាល់អ្នកស្រីសោមវណ្ណសុខឬសោមវណ្ណស៊ូដានីច្បាស់គឺពួកគាត់មិនទាន់បានខ្លាចជាភរិយាស្វាមីនឹងគ្នាទីគឺលោកជាយុទ្ធថននិងអ្នកស្រីសោមវណ្ណស៊ូដានីហើយនៅក្នុងសម័យខ្មែរក្រហមគេក៏មិនបានឃើញលោកជាយុទ្ធថនហើយនឹងអ្នកស្រីសោមវណ្ណស៊ូដានីមានកូនដែរខុសពីអ្វីដែលលោកថនថារិទ្ធបានប្រាប់អ្នកទស្សនាដោយផ្សេងថាគាត់ជាកូនបង្កើតរបស់លោកជាយុទ្ធថនហើយនឹងអ្នកស្រីសោមវណ្ណស៊ូដានីហើយអ្វីដែលយើងលើកមកបង្ហាញនេះគឺជាអត្ថបទទស្សនាវដ្តីដែលគេបានចុះផ្សាយកាលពីជិត20ឆ្នាំមុនហើយខ្ញុំគ្រាន់តែលើកមកបង្ហាញជូនតាមរយៈអត្ថបទទស្សនាវដ្តីតែប៉ុណ្ណោះរឿងកូនលោកជាយុទ្ធថនមែនឬក៏មិនមែនចាំពេលណាមួយខ្ញុំជួបលោកថនថារិទ្ធខ្ញុំនឹងសម្ភាសគាត់បន្ថែមប៉ុន្តែខ្ញុំមើលតាមទម្រង់មុខសាច់ឈាមមៀតសាច់ដុំកពុះកពោគឺលោកថនថារិទ្ធដូចលោកជាយុទ្ធថនមែនទែនយើងមើលចុះគាត់រូបរាងសាច់ឈាមគាត់ដូចលោកជាយុទ្ធថនដែលគាត់អះអាងថាជាឪពុកគាត់នោះគឺទម្រង់មុខគាត់ដូចលោកជាយុទ្ធថនមែនតាលោកថនថារិទ្ធហើយនៅសម័យក្រោយនេះក៏គាត់បានសម្ដែងភាពយន្តជាច្រើនរឿងផងដែរពិសេសគឺរឿងមួយដែលគាត់បានសម្ដែងដោយខ្សែជីវិតរបស់គាត់គឺរឿងឈាមអនាថាហើយគាត់មានចិញ្ចឹមក្មេងៗហើយជាច្រើនដែលគាត់ខំរកលួយពីនេះពីនោះសុំសប្បុរសជននានាផងមិនចំក្មេងៗដោយកាលពីទសវត្សរ៍ទី60និងទី70លោកជាយុទ្ធថនក៏បានចំណាយប្រាក់សប្បុរសរបស់គាត់ចិញ្ចឹមក្មេងៗកំព្រាដែលអត់ទីពឹងផងដែរហើយដល់ចំនួនក្រោយនេះលោកថនថារិទ្ធដែលគាត់អះអាងថាជាកូនលោកជាយុទ្ធថនគឺគាត់ហាក់បីដូចជាមានគំរូដោយលោកជាយុទ្ធថនដែលគាត់អះអាងថាជាឪពុកគាត់នោះគឺគាត់ចិញ្ចឹមក្មេងៗជាច្រើនអូសរទេសឬអេចាយផងដើម្បីចិញ្ចឹមក្មេងគឺយើងមើលលក្ខណៈសកម្មភាពទឹកចិត្តសប្បុរសហ្នឹងគឺស្តៀងឪពុកគាត់គឺស្តៀងលោកជាយុទ្ធថនក៏ប៉ុន្តែអ្វីដែលគេលើកឡើងនេះគេថាលោកថនថារិទ្ធមិនមែនជាកូនលោកជាយុទ្ធថននិងអ្នកស្រីសោមវណ្ណស៊ូដានីទីអញ្ចឹងឥឡូវយើងស្ដាប់អត្ថបទទស្សនាវដ្តីដែលគេបានចុះផ្សាយកាលពីជិត20ឆ្នាំមុនទាំងអស់គ្នាតើសាច់រឿងនេះយ៉ាងណាយ៉ាងណីតើឥឡូវយើងស្ដាប់អូនស្រីមនីដួងចិត្តអានថតជាសម្លេងជូនអមដោយរូបភាពលោកជាយុទ្ធថននិងលោកថនថារិទ្ធព្រមទាំងអ្នកស្រីសោមវណ្ណស៊ូដានី
ហើយសាច់រឿងយ៉ាងណាខ្ញុំបាននឹងស្វែងរកសាក់សីមកបញ្ជាក់ជូនបន្ថែមទៀតនៅពេលក្រោយរឿងរ៉ាវលោកថនតារិតដែលគេបានអះអាងថាមិនមែនជាកូនលោកជាយុទ្ធននិងអ្នកស្រីសំវណ្ណស៊ូដានីទេសំវណ្ណសូដានីនៅក្រមុំឬជាម្ដាយថនតារិតកាលខ្មែរអប្សរាចេញផ្សាយលើកមុននោះពួកអ្នកភូមិត្រពាំងឈូកដែលជួបព្រឹត្តិការណ៍ដែលគាត់នៅជាមួយសំវណ្ណសូដានីក្នុងរបបប៉ុលពតនោះមិនបានអត្ថាធិប្បាយថាតើគាត់មានកូនហើយជំនះទៅភូមិត្រពាំងឈូកជាប់ជាមួយឬយ៉ាងណាទេយើងបានហៅអ្នកនាងសំវណ្ណសូដានីជាអ្នកគ្រូក្រមុំគឺដោយយោងទៅលើឯកសារដែលធ្លាប់បានធ្វើបទសម្ភាសន៍របស់សាច់ញាតិសំវណ្ណសូដានីនៅឯភូមិកំណើតរបស់នាងក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺកាលនោះម្ដាយមីងនិងប្អូនជីដូនមួយរបស់នាងគាត់និយាយថាសំវណ្ណសូដានីមុនឆ្នាំ1975គឺពុំមានស្វាមីទេប៉ុន្តែអ្នកខ្លះនិយាយថាគាត់បានស្រឡាញ់គ្នាជាមួយតារាសិល្បៈដ៏ល្បីឈ្មោះខាងក្បាច់គុនជាយុទ្ធនកាលនោះសាច់ញាតិសំវណ្ណសូដានីផ្ដល់បទសម្ភាសន៍ថាមិនមានរឿងបែបនេះកើតឡើងទេសូដានីមានគូដណ្ដឹងជានិស្សិតផ្នែកវិស្វកររៀននៅប្រទេសបារាំងទៅវិញដោយមូលហេតុនេះហើយធ្វើឲ្យប្រិយមិត្តអ្នកអានជាច្រើនកើតជាចម្ងល់យ៉ាងខ្លាំងព្រោះកន្លងមកមានបរិសម្នាក់ឈ្មោះថនតារិតធ្លាប់បានអះអាងថារូបគាត់គឺជាកូនបង្កើតរបស់អ្នកនាងសំវណ្ណសូដានីនិងលោកជាយុទ្ធនមិនតែប៉ុណ្ណោះលោកថនតារិតថែមទាំងឲ្យផលិតកម្មតូចមួយថតរឿងខ្សែជីវិតរបស់គាត់ថែមទៀតផងដោយដាក់ចំណងជើងថាឈាមអនាថានៅក្នុងបទសម្ភាសន៍ពីមុនមកអ្នកស្រីសៃណេមដែលត្រូវជាសាច់ញាតិរបស់អ្នកនាងសំវណ្ណសូដានីនិងជាអ្នកភូមិវាំងក្នុងឃុំវាំងចាស់ស្រុកឧដុង្គខេត្តកំពង់ស្ពឺដែលនៅស្រុកកំណើតសំវណ្ណសូដានីធ្លាប់បានដំណើរដោយការរំលឹកថាសំវណ្ណសូដានីឈ្មោះពិតសំវណ្ណសុខរស់នៅទីក្រុងភ្នំពេញនាវ័យពេញក្រមុំរបស់នាងក៏ប៉ុន្តែនាងឧស្សាហ៍ទៅលេងស្រុកកំណើតណាស់ខ្ញុំដឹងថាបងស្រីសំវណ្ណសូដានីមានរូបរាងស្អាតហើយមានអ្នកចោមរួមស្រឡាញ់ហើយចូលស្ដីដណ្ដឹងដល់ម៉ែឪក្នុងនោះខ្ញុំឃើញមានលោកម្នាក់ឈ្មោះញុនតាមបងសំវណ្ណសូដានីជាប់ខ្ញុំសួរចិត្តបងសំវណ្ណសូដានីថាតើបងស្រឡាញ់នរណាបើច្រើនគ្នាម្លេះអញ្ចឹងឃើញតែតាមដល់ផ្ទះហើយដល់ភូមិកំណើតផងនោះសំវណ្ណសូដានីធ្លាប់បានឆ្លើយប្រាប់ថាខ្ញុំមិនជាជ្រើសរើសយកអ្នកណានោះទេខ្ញុំដូចជាចង់ឲ្យពួកគេទាំងអស់គ្នាប្រឡងគ្នាមើលថាបើនរណាអាចលើកកំភ្លើងបុរាណនៅក្នុងវត្តយើងរួចវត្តវាំងក្នុងខ្ញុំនឹងព្រមទទួលគេធ្វើជាប្តីពាក្យសម្ដីរបស់នាងនោះហាក់ដូចជាចង់បង្ហាញថានាងពុំព្រមទទួលយកបរិសណាម្នាក់ក្នុងចំណោមអ្នកដែលបានចូលស្ដីដណ្ដឹងនាងធ្វើជាប្តីនោះឡើយព្រោះថាកំភ្លើងបុរាណដែលមានទម្ងន់រាប់តោននោះពិតជាពុំអាចមានបរិសណាម្នាក់លើករួចនោះឡើយលោកអ៊ីវងហែមធ្លាប់បាននិយាយប្រាប់ថាតាមខ្ញុំដឹងលោកជាយុទ្ធននិងអ្នកនាងសំវណ្ណសូដានីស្រឡាញ់គ្នាតែលោកជាយុទ្ធនមានភរិយាហើយខ្ញុំឃើញថាតារាភាពយន្តខ្មែរពីរនាក់នេះធ្លាប់ដើរកម្សាន្តជាមួយគ្នាតាមពិតពួកគេស្រឡាញ់គ្នាខ្ញុំដឹងតែប៉ុណ្ណេះហើយច្បាស់ណាស់ថាពួកគេមិនមែនជាប្តីប្រពន្ធគ្នាទេព័ត៌មានដែលផ្ដល់ដោយលោកអ៊ីវងហែមមិនត្រូវបានបញ្ជាក់អះអាងថាពិតប្រាកដដោយបងប្អូនរបស់អ្នកនាងសំវណ្ណសូដានីឡើយលោកយាយព្រាបអៀចរស់នៅក្នុងភូមិវាំងក្នុងឃុំវាំងចាស់ស្រុកឧដុង្គខេត្តកំពង់ស្ពឺត្រូវជាម្ដាយមីងបង្កើតរបស់នាងសំវណ្ណសូដានីកាលពីគាត់នៅរស់គាត់ធ្លាប់និយាយប្រាប់ផងដែរថាក្មួយខ្ញុំប្រាប់ខ្ញុំថាគេគ្រាន់តែដើរទៅថតកូនជាមួយជាយុទ្ធនប៉ុន្តែគេមិនបានស្រឡាញ់ជាមួយជាយុទ្ធនទេខ្ញុំមានកំណត់ចង់ឲ្យក្មួយខ្ញុំបានរៀបការទៅនៅក្រៅកុនប៉ុន្តែមិនមែនជាយុទ្ធនទេគឺជាមួយបរិសម្នាក់ផ្សេងពីនេះលោកនរិទ្ធាយាធ្លាប់អះអាងថាជាអ្នកទទួលសំវណ្ណសូដានីពីអង្គម្ចាស់មួយរូបមានព្រះនាមស៊ីសវត្តអេសារ៉ាវបានលើកឡើងថាខ្ញុំមិនលាក់ទេខ្ញុំស្រឡាញ់សំវណ្ណសូដានីដែរព្រោះនាងស្អាតមានចរិតស្លូតបូតសុភាពរាបសារសមជាកូនស្រីខ្មែរនៅក្នុងត្រកូលដ៏ល្អទ្រង់ស៊ីសវត្តអេសារ៉ាវបានយកនាងសំវណ្ណសូដានីមកផ្ញើខ្ញុំឲ្យជួយបង្ហាត់បង្រៀនការសម្ដែងគុននិយាយឲ្យត្រង់ទៅប្រសិនបើទ្រង់ស៊ីសវត្តអេសារ៉ាវមិនយកនាងមកផ្ញើខ្ញុំទេខ្ញុំនឹងស្ដីដណ្ដឹងនាងសូដានីក៏ជាប់សាច់ឈាមខ្សែស៊ីសវត្តដែរទោះបីជាមានបរិសចូលមកស្ដីដណ្ដឹងនាងជាច្រើនអ្នកក៏ដោយក៏សំវណ្ណសូដានីបដិសេធជានិច្ចលោកយាយអ៊ីកនិយាយថាគ្រួសារទាំងមូលចង់ឲ្យវណ្ណសុខយកប្តី
ព្រោះអ្នកដែលចូលមកស្ដីដណ្ដឹងសុទ្ធតែអ្នកមានមុខមាត់មានទ្រព្យសម្បត្តិធូរធារប៉ុន្តែវ៉ាន់សុកប្រកែកតែរហូតលោកហ៊ុនសោភ័ណ្ឌហៅកុយត្រូវជាកូនបង្កើតរបស់យាយអៀចនិងជាប្អូនជីដូនមួយរបស់សំវណ្ណសូដានីក៏បាននិយាយពីរឿងស្នេហារបស់បងស្រីគាត់ពីពេលមុនថាមានថ្ងៃមួយលោកជាយុទ្ធថនបានមកលេងផ្ទះបងសំវណ្ណសូដានីឪពុកធំបានវាយលោកជាយុទ្ធថនគាត់ប្រកាន់ថាលោកជាយុទ្ធថនពាក់ស្បែកជើងចូលក្នុងផ្ទះនិងមិនគោរពគាត់ខ្ញុំមិនដឹងថាមានមូលហេតុអ្វីទៀតទេខ្ញុំឮគេថាបងស្រីខ្ញុំនិងជាយុទ្ធថនស្រឡាញ់គ្នាប៉ុន្តែខ្ញុំមិនជឿរឿងនេះទេព្រោះបងស្រីខ្ញុំមានគូដណ្ដឹងម្នាក់ដែលគាត់ស្មោះស្ម័គ្រព្រមទទួលតាមការទុកដាក់របស់ឪពុកម្ដាយគូដណ្ដឹងរបស់គាត់ជាយុវជនខ្មែរដ៏ស្អាតស្រស់សង្ហាដែលកាលនោះគាត់កំពុងបន្តការសិក្សាថ្នាក់វិស្វករនៅប្រទេសបារាំងហើយនៅពេលវ៉ាកងម្ដងខ្ញុំឃើញបងប្រុសនោះមកលេងផ្ទះបងស្រីខ្ញុំហើយគាត់បង្រៀនបងស្រីខ្ញុំនៅក្នុងផ្ទះនោះទៀតផងខ្ញុំដឹងថាបងទាំងពីរនេះស្រឡាញ់គ្នាគ្រួសារទាំងសងខាងកំណត់ថាកូនប្រុសរៀនចប់មកពីស្រុកបារាំងវិញនឹងរៀបការក៏ប៉ុន្តែព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមចូលកាន់កាប់ទីក្រុងភ្នំពេញជំលៀសប្រជាជនចេញក៏ធ្វើឲ្យបាក់បែកការរៀបការគ្នាតែម្ដងទៅលោកយូផលីដែលត្រូវជាប្អូនធေါ်សូដានីនិងបច្ចុប្បន្នជាប៉ូលីសស្រុកអន្លង់វែងធ្លាប់បាននិយាយប្រាប់រួចមកហើយថាពេលដែលខ្ញុំមកដល់ភូមិត្រពាំងឈូកភូមិដែលសំវណ្ណសូដានីជំនះទៅរស់នៅទីនោះគឺខ្ញុំពុំដែលបានឃើញបងស្រីសំវណ្ណសូដានីមានបងប្អូនឬកូនចៅអ្វីទេគឺខ្ញុំគ្រាន់តែបានដឹងតាមរយៈបងស្រីរបស់ខ្ញុំថាគាត់នៅក្រមុំហើយពេលដែលគេយកគាត់ទៅសម្លាប់នោះគឺជាមួយតាមមតិខ្ចីនិងប្រពន្ធគាត់តែប៉ុណ្ណោះលោកហែមជាងដែលកាលពីសម័យប៉ុលពតមានអាយុ25ឆ្នាំបានរៀបរាប់ដែរថាខ្ញុំពុំដែលឃើញបងប្អូនឬកូនចៅសំវណ្ណសុខអ្វីទេគឺគាត់ទៅណាមកណាតែម្នាក់ឯងប៉ុណ្ណោះកុយត្រូវបានខ្មែរអប្សរាធ្វើបទសម្ភាសន៍ជាថ្មីនៅចុងខែឧសភានេះដោយលោកបានលើកឡើងថានៅក្នុងឆ្នាំ1975ក៏គាត់ពុំទាន់មានប្តីអ្វីដែរបញ្ហាដែលថនថារិតអះអាងថាជាកូនប្រុសបង្កើតរបស់គាត់នោះគ្មានហេតុផលណាដែលបញ្ជាក់ឲ្យច្បាស់លាស់ឡើយបញ្ហានេះខ្ញុំមិនអាចនិយាយបានទេប៉ុន្តែកន្លងមកថនថារិតក៏ធ្លាប់មកលេងភូមិវាំងចាស់នោះដែរហើយអះអាងដែលថាគាត់ជាកូនជាយុទ្ធថននិងសំវណ្ណសូដានីហើយគាត់យកត្រកូលថនមិនយកត្រកូលសោមនោះទេថនថារិតបានអះអាងថាបើខ្ញុំយកត្រកូលសំវណ្ណសូដានីជាម្ដាយរបស់ខ្ញុំតើបានផលប្រយោជន៍អីបើគាត់ស្លាប់បាត់ទៅហើយគ្រាន់តែមកដើម្បីបានស្គាល់បងប្អូនកុយបន្តថាសម្រាប់ខ្ញុំត្រង់ថាសំវណ្ណសូដានីមានកូនឬមានប្តីខ្ញុំពុំទាន់ដឹងទេពីព្រោះនៅឆ្នាំ1973ខ្ញុំចេញពីស្រុកឧដុង្គបាត់ទៅហើយប៉ុន្តែចំពោះខ្សែជីវិតរបស់គាត់ក្នុងសម័យប៉ុលពតគឺខ្ញុំពុំបានដឹងដំណឹងសោះប៉ុន្តែបងជាដូនមួយឈ្មោះហ៊ុនដារ៉ាដែលធ្លាប់រស់នៅជាមួយសូដានីរហូតដល់ថ្ងៃជម្លៀសឆ្នាំ1975ក៏ហ៊ុនដារ៉ាប្រាប់ខ្ញុំថាសូដានីគ្មានផ្ទៃពោះប្រសិនបើសួរថាឲ្យខ្ញុំជឿថាថនថារិតជាកូនរបស់គាត់ដែរឬទេសម្រាប់ខ្ញុំជឿថាប្រហែលតែ 60% ប៉ុណ្ណោះឯ 40% ស្ថិតនៅក្នុងចម្ងល់ឬការតាមដានដោយឡែកអ្នកស្រីគង់ឆៅកាលនោះអាយុជាង40ឆ្នាំស្ថិតនៅក្នុងភូមិទឹកក្រហមឃុំកណ្ដាលស្រុកកំពតរស់នៅជាមួយសំវណ្ណសូដានីនាសម័យប៉ុលពតហើយសពថ្ងៃរស់នៅក្នុងភូមិមានរិទ្ធនៃឃុំស្រុកនិងខេត្តដូចខាងលើបានមានប្រសាសន៍ប្រាប់ថាកាលនោះនាឆ្នាំ1975គាត់ត្រូវបានគេបញ្ជូនពីភូមិថ្មីទៅឃុំកណ្ដាលស្រុកខេត្តខាងលើមកកាន់ភូមិទឹកក្រហមជាមួយនឹងបងប្អូនប្រុសបង្កើតម្នាក់និងប្អូនស្រីថ្លៃឈ្មោះម៉ាប់បងប្អូនប្រុសបង្កើតម្នាក់នោះក្រោយមកបានស្លាប់នៅក្នុងភូមិថ្មីអ្នកស្រីកងឆៅបានប៉ាន់ស្មានថាសំវណ្ណសូដានីជំលះមកភូមិត្រពាំងឈូកមិនមែនតែនាងម្នាក់ឯងទេគឺមានបងប្អូនប្រុសបង្កើតប្អូនថ្លៃស្រីនិងថែមទាំងមានម្ដាយរបស់នាងផងការដែលគាត់និយាយថាម្ដាយនាងជំលះទៅទីណានោះដែរដោយសារតែចៃដន្យថ្ងៃមួយអ្នកស្រីនៅក្បែរសំវណ្ណសូដានីហើយសូដានីរើបង្វិចខោអាវក៏ឃើញធ្មេញភ្លុកមួយដែលនៅពេលនោះសូដានីប្រាប់ថាជាធ្មេញម្ដាយសូដានីកាលនោះសូដានីប្រាប់ខ្ញុំថានេះជាធ្មេញរបស់ម៉ាក់ខ្ញុំដែលគាត់បានស្លាប់នៅភូមិត្រពាំងឈូកគង់ឆៅបន្តទៀតថាខ្ញុំស្គាល់គាត់ច្បាស់ដោយសារតែខ្ញុំធ្លាប់ឃើញគាត់សម្ដែងក្នុងកុនពិសេសបន្ទាប់ពីគេបញ្ជូនមកពីភូមិត្រពាំងឈូកមកកាន់ភូមិថ្មីត្រូវមេភូមិឈ្មោះយុនបានឧទ្ទិសនាមខ្លួនឯងថាសំវណ្ណសុខហៅសំវណ្ណសូដានីគឺជាតារាភាពយន្តនិងជាប្រជាជនថ្មីអ្នកស្រីគង់ឆៅធ្លាប់សួរទៅកាន់សូដានីថាបងឯងធ្លាប់តែសម្ដែងកុនអញ្ចឹងបងដែលចុះស្រែដែរទេគាត់ឆ្លើយថាបងអើយខ្ញុំមិនដែលតតែសោះខ្ញុំខ្លាចក្តាមខ្លាំងណាស់
ប៉ុន្តែចេះតែទ្រាំទៅតម្រាំស្រុកយើងបានស្រួលបួលវិញតាក់ទងនឹងសំណួរដែលសួរថាតើអ្នកស្រីធ្លាប់បានសួរគាត់ថាតើគាត់ធ្លាប់បាននិយាយថាគាត់មានប្តីឬកូនដែរឬទេអ្នកស្រីគង់ឆៅឆ្លើយថាគាត់ធ្លាប់បានប្រាប់ខ្ញុំថាពុំដែលមានប្តីនិងកូនទេតែគាត់នឹកទៅដល់អតីតកាលរបស់គាត់ប្រសិនបើស្រុកពុំបែកបាក់អញ្ចឹងទេម្ល៉េះខ្ញុំនឹងរៀបការជាមួយគូដណ្ដឹងរបស់ខ្ញុំដែលជានិស្សិតនៅស្រុកបារាំងពុំខានឡើយសម្ដីអ្នកស្រីគង់ឆៅស្របនឹងសម្ដីរបស់កុយដែលថាសូដានីមានគូដណ្ដឹងជានិស្សិតនៅស្រុកបារាំងទោះបីជាពួកអ្នកភូមិនិងសាច់ញាតិនិយាយថាសំវណ្ណសូដានីមិនមានប្តីនិងកូនក៏ដោយក៏ប៉ុន្តែយើងពុំហ៊ានអះអាងយ៉ាងណាដែរក្នុងនោះទោះបីជាលោកថនថារិតធ្លាប់ចេញមុខថាជាកូនរបស់សំវណ្ណសូដានីជាមួយជាយុទ្ធថនក៏ដោយចុះ